លើកកថាបើចង់ញ៉ាំគ្រឿងសមុទ្រស្រស់ៗឲ្យធំៗសបดวกបើតតទៅដល់សមុទ្រប៉ុន្តែខ្ញុំជាថាមប៉ាសិនជាអ្នកនាងទាំងគ្នាស្គាល់កន្លែងនេះហើយលើកក្រោយចង់ញ៉ាំគ្រឿងសមុទ្រស្រស់ៗអីបើចាំទៅដល់សមុទ្រទេអ្នកនាងទាំងគ្នាឃើញស្កាលັບគេអីគឺមួយមួយម៉ៅគឺឡើងប៉ិនបាត់ដៃចឹងតែម្ដងហើយឡើងស្រស់ តោះឥឡូវយើងទៅហាងគាត់ទាំងអស់គ្នាអ្នកទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំនៅក្នុងផ្សារជីបម៉ង271ដែរឥឡូវនេះគឺខ្ញុំឡើងមកដល់ជាន់ទី3ហើយហើយហាងគាត់ហ្នឹងគឺនៅជាន់ទី3យឹងនឹងឯងដែរហាងរបស់គាត់ហ្នឹងគឺមានឈ្មោះថា Fancraft Seafood ដែលនៅពេលដែលអ្នកទាំងអស់គ្នាដើរមកគឺនឹងឃើញ logo បែបនេះនៅពីលើហាងរបស់គាត់ដែរហើយដែលបញ្ជាក់ថាហាងនេះគឺជាហាង Fancraft ចឹងណាហើយបាននិយមពីបច្ច័យកាស់វិញដោយដែលអ្នកទាំងអស់គ្នាឃើញចឹងចូលមកដល់គឺអ្នកទាំងអស់គ្នានឹងមានអារម្មណ៍ថាដូចអ្នកទាំងអស់ តែការតបតែងរៀបចំហាងរបស់គាត់គឺវ៉ៃបែបสมมัติតែម្ដងអ្នកទាំងអស់គ្នាចូលមកមែនអ្នកទាំងអស់គ្នានឹង feel ថាអ្នកទាំងអស់គ្នាអង្គុយញ៉ាំអីនឹងຫມាត់สมมัติបែបពិតៗអីចឹងណាដូចតែឃើញនៅ corner នេះអ៊ីចឹងគឺគេមានដាមដងហើយបិញ្ជាងវិញគឺគេផានបែបដូចផ្ទៃទឹកអ៊ីចឹងណាអ្នកទាំងអស់គ្នាហើយគេមានពីយួរ thai ពីយួរអីចឹងណាហើយបើនៅលើអ៊ីចឹង corner ផ្សេងទៀតវិញគេដឹកកွက်បែបឲ្យអ្នកទាំងអស់គ្នា feel ថាអ្នកទាំងអស់គ្នាក៏ប្រហែលតែនៅสมมัติมองហើយឥឡូវបើក elik មកមើល menu របស់គាត់វិញដូចតែឃើញអ៊ីចឹងមកហូប តែកលែងគាត់នេះគឺអត់សូវថ្លៃប៉ុន្មានទេសម្រាប់ខ្ញុំគឺខ្ញុំគិតថាអាចទៅទូយយកបានប៉ុន្តែតែគ្រឿងសម្បត្តិរបស់គាត់គឺប្រើໃຫ້ធំខ្លាំងមែនតើណាហើយឡើយនេះគឺខ្ញុំបានកំងមហោបតាបតាໃຫ້អ្នកនរស្គនញឲ្យមហោបើគឺគាត់ចាប់ផ្ដើមលើកមកឲ្យខ្ញុំបតាបតាហើយបើនិយាយពីសេវាកម្មរបស់គាត់វិញគឺល្អខ្លាំងមែនតើអ្នកនរស្គននៅពេលដែលខ្ញុំទៅញ៉ាំនៅនឹងហ្នឹងខ្ញុំទទួលបានអារម្មណ៍ថាបុគ្គលិករបស់គាត់គឺរស់រីរៈត្យໃຫ້នឹងខលពីភ្នៀវខ្លាំងមែនតើម្ដងហើយ ហើយដែលបើកដែលមើលទៅគឺខ្ញុំបានកំងឆុតគ្រឿងសមុទ្រដូចជាថា Seafood ผัดទីនេះមួយឲ្យប្រកៀត ដងនេះមួយទៀតអ្នកនរគ្នាមើលតើគឺ fresh ខ្លាំងមែនតើហើយមានខ្យងប៉ារ៉ាអង្គវត្តមកតេះនិយាយតាំងថ្ងៃនេះហោះគឺកំងម្ចាស់ដៃ mong ហើយមានទាំងពីត្រីឆពងបំពងជូហលនេះទៀតអ្នកនរគ្នានេះហោះគឺឆ្ងាញ់ខ្លាំងខ្លាំងណាបើស្កាឡប់គេនេះវិញយកមួយ lang ប៉ុនៗបាត់ដៃ mong យីមិនធំសាហាវខ្លាំងមែនតើមកអ្នកនរគ្នាហើយតិចខិតតាអាហារតอนអស់ទេនៅមាន oyster មានអីទៀតអ្នកនរគ្នាហើយមានក្តាមអប់មីស៊ូបែបនេះទៀតហើយក្តាមគេនឹងគឺធំខ្លាំងមែនតើម្ដងលក្ខណៈ ជាឆានមកខ្លាំងមែនតើម្ដងដូចតែឃើញចឹងមានទាំងពីញោមបលង្កាសនេះទេអ្នកនរគ្នាត្នងខ្លាំងមែនតើហ្មង ហើយលើពីងទៀតខ្ញុំក៏បាន order ត្រីតកែចំហុយបាត់នេះដែរអ្នកនរគ្នាហើយមានមុខចំហុយញ៉ត់សាច់មានអីចឹងណានិយាយទៅគឺម្ចាស់ដៃ mong ไอនេះលក្ខណៈថានៅលើតុកទាំងអស់នឹងគឺសិតតែគ្រឿងសមុទ្រទាំងអស់ mong អ្នកនរគ្នាគឺថ្ងៃនេះញ៉ាំលក្ខណៈគ្រឿងសមុទ្រតែម្ដងព្រោះដូចថាតែមកហាងគ្រឿងសមុទ្រហើយបើយើងអត់ញ៉ាំគ្រឿងសមុទ្រដោយអត់ការហើយឥឡូវនេះបន្តពីរៀបរាប់ពីមុខម្ហូបអាហើយវៈញ៉ាំក៏ចូលមកដល់ដែរអ្នកនរគ្នានិយាយទៅកោពុះយូរហើយលាំងក្លៀនកោពុះគ្រូកគ្រូក mong ព្រោះ ចង្ងឹងគឺត្រងខ្លាំងមែនតើម្ដងដែលភ្លុកមុនគេនេះគឺជាអយស្ទើរបស់គាត់ដែលអយស្ទើរបស់គាត់នៅពេលដែលអ្នកនរទាំងគ្នាញ៉ាំដាក់ចមមាត់តើគឺឡើង fresh ហើយឡើង juicy ខ្លាំងមែនតើហ្មងហើយបន្តមកទៀតនេះគឺជាชุด seafood party ឬក៏ชุดគ្រឿង سمot យើងនឹងឯងដែលមានគ្រឿង سمot ស្ទើតគ្រប់មុខតែម្ដងនៅชุดនេះហ៎ជាពិសេសគឺមានក្ដាមនេះឡើងធំខ្លាំងមែនតើណាហើយបើ scallop គេវិញគឺមក ख्वाब នេះធំខ្លាំងមែនតើស្ងតើថាញ៉ាត់មួយម៉ាត់អត់ចង់អស់ហើយអ្នកនរទាំងគ្នាគឺធំខ្លាំងខ្លាំងហ្មង សម្រាប់អ្នកដែលចូលចិត្តគ្រឿងสมတ်គ្រប់មុខមកខ្ញុំ recommend set នេះតែម្ដងគឺហៅតាមមួយ set ហ្នឹងទៅមានစເຕើតាគ្រប់មុខមកហងមានទាំងពីរខ្យងមានទាំងពីរក្តាមហើយមានទាំងពីរបាគីរខ្យងប៉ារ៉ាអ៊ីចឹងណាហើយបើក្តាមអប់មីស៊ូនេះទៅណាក៏តែចៅដែរព្រោះរស័តតែខ្ញុំចូលចិត្តមីស៊ូខ្លាំងខ្លាំងមកអ្នកនរទាំងគ្នាជាពិសេសគឺក្តាមអប់មីស៊ូនឹងឯងគឺចូលចិត្តខ្លាំងមែនតើម្ដងហើយក្តាមអប់មីស៊ូនៅកន្លែងគាត់ហ្នឹងឆ្ងាញ់ធ្វើຫມត់ខ្ញុំសាហាវនៅអ្នកនរទាំងគ្នាហើយបើថៃតកែនេះវិញ តើដែរញ៉ាំកឡោកម៉ៅទេដល់ពេលចឹងទៅអានេះសាក់ញ៉ាំហើយ ហើយនៅពេលដែលសាច់ញ៉ាំហ្នឹងណាអ្នកទាំងគ្នារីសាល់ដែលត뚜បានហ្នឹងគឺសាច់ថៃហ្នឹងຫຼັງផ្អែមហើយគេចំហើយជាមួយនឹងខគ្រឿងគេហ្នឹងចូលជាតិគ្នាល្អខ្លាំងមែនតើម្ដងហើយឥឡូវហ្នឹងថៃនេះខ្លាំងទៅជាមហូបតែខ្ញុំចូលចិត្តមកមុខទៀតហើយហើយបើຫມ ੱਕ នេះវិញខាងខាវជាຫມ ੱਕ ហើយខាងក្នុងគឺជាសាច់ច្រាមដែលគេច្រាមញាត់ចូលទៅក្នុងហ្នឹងដល់ពេលអញ្ចឹងទៅគឺជាតិខ្លាំងមែនតើនៅពេលដែលយើងញ៉ាំຫມ ੱਕ ហើយមានសាច់ច្រាមពីក្នុងអញ្ចឹងហើយបើស្កាល់ចំហើយខ្ទឹមសនេះវិញដូចដែលខ្ញុំប្រាប់អ្នកទាំងគ្នាអ កាន់ thom thom ខ្លាំងណាណាហើយខ្ញុំមិនដ ਾਇ ឃើញស្កាឡប់ thom thom ចឹងពីមុនមកអွေးប្រមុកនេះវិញក៏អត់ស្ូវដែរបានញ៉ាំដែរព្រោះដីស្នាតើអត់ស្ូវមានកន្លែងគេលូអញ្ចឹងហ្អហើយហើយអីដែលខ្ញុំនឹកជាងគេនៅក្នុងប្រមុកហ្នឹងគឺបងបលង្កាសដែលគេញោមជាមួយនឹងបលែហើយញ៉ាំទៅសួយសួយឈប់ឈប់ហ្នឹងគឺជាតិខ្លាំងមែនតើមកអ្នកនរគ្នាបើមិនជឿសាកមើលហើយហើយបានេះវិញគឺជាថៃឆ퐁បំពងជូហលដែលប្រមុកនេះគឺអាចស្អាបានញ៉ាំនៅពេលដែលទៅសមតទៅលេងកំពង់សោម ញ៉ាំអីចឹងហើយនៅពេញគឺអត់សូវដែរបានញ៉ាំទេតរតទៅកំប៉ុងសោមទៅអីចឹងមិនបានញ៉ាំហើយឥឡូវហ្នឹងអ្នកនរទាំងគ្នាចង់ហោថ្ថៃហ្នឹងញ៉ាំគឺអាចមកហ្វាន់ក្រាបបានព្រោះតែតែគេមានឆើតចម្រើសឆើតមុខឲ្យអ្នកនរទាំងគ្នារើសខ្លាំងមែនតើម្ដងបាននិយាយអំពីភាពស្រស់វិញអ្នកនរទាំងគ្នាមើលតែបកានេះទៅដឹងថាស្រស់កម្រិតណាស់យិទៅគឺស្រស់ខ្លាំងមែនតើម្ដងអ្នកនរទាំងគ្នាហើយនេះគឺជាបង្គាចំហុយទឹកដូងរបស់គេគឺស្រស់ខ្លាំងមែនតើឲ្យ ចឹងហ្នឹងណាគឺដំណងខ្លាំងមែនតើអ្នកនរគ្នាហើយកន្លែងគាត់ក៏មានជា Trend Channel ប្រភេទដែរអញ្ចឹងនៅពេលដែលយើងមកយើងអាចកំង Trend កំងអីផឹកបានអញ្ចឹងណាអ្នកនរគ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំចង់បញ្ជាក់តិចអ្នកនរគ្នាហាងដល់ខ្ញុំនំអ្នកនរគ្នាមកថ្ងៃនេះគឺមានឈ្មោះថា Fan Craft ដែលទីតាំងរបស់គាត់គឺនៅផ្សារជីបម៉ង271នៅជាន់ទី3នឹងតែម្ដងនិយាយទៅឡើងទី3ទៅឃើញហាងគាត់ទៅ លើកកថាបើចង់ញ៉ាំគ្រឿងសមុទ្រស្រស់ៗឲ្យធំៗសុបោបាយបើតតទៅដល់សមុទ្រប៉ុន្តែខ្ញុំជាតាមបផ្សេងជាអ្នកនំដល់គ្នាស្គមកន្លែងនេះហើយលើកក្រោយចង់ញ៉ាំគ្រឿងសមុទ្រស្រស់ៗអីបើចាំទៅដល់សមុទ្រទេអ្នកនរគ្នាឃើញស្កាលັບគេអីគឺមួយមួយម៉ៅគឺឡើងប៉ិនបាត់ដៃចឹងតែម្ដងហើយឡើងស្រស់ តែឥឡូវយើងទៅហាងគាត់ទាំងអស់គ្នាអ្នកទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំនៅក្នុងផ្សារជីបម៉ង271ដែរឥឡូវនេះគឺខ្ញុំឡើងមកដល់ជាន់ទី3ហើយហើយហាងគាត់ហ្នឹងគឺនៅជាន់ទី3យឹងនឹងឯងដែរហាងរបស់គាត់ហ្នឹងគឺមានឈ្មោះ Thai Craft Seafood ដែលនៅពេលដែលអ្នកទាំងអស់គ្នាដើរមកគឺឃើញ logo បែបនេះនៅពីលើហាងរបស់គាត់ហ្នឹងហើយដែលបញ្ជាក់ថាហាងនេះគឺជាហាង Fan Crab ចឹងណាហើយបាននិយមពីបាយកាសវិញដោយដែលអ្នកទាំងអស់គ្នាឃើញចឹងចូលមកដល់គឺអ្នកទាំងអស់គ្នានឹងមានអារម្មណ៍ថាដូចអ្នកទាំងអស់គ្នាកំពុង តែការតបតែងរៀបចំហាងរបស់គាត់គឺវ៉ៃបែបសម្មតតែម្ដងអ្នកទាំងគ្នាចូលមកមកអ្នកទាំងគ្នានឹង feel ថាអ្នកទាំងគ្នាអង្គុយញ៉ាំអីនៅមុខសម្មតបែបពិតពិតអីចឹងណាដូចតែឃើញនៅ corner នេះអញ្ចឹងគឺគេមានដើមដងហើយបញ្ជាងវិញគឺគេផានបែបដូចផ្ទៃទឹកអញ្ចឹងណាអ្នកទាំងគ្នាហើយគេមានបិយួរ Thai view អីអញ្ចឹងណាហើយបើនៅលើអញ្ចឹង corner ផ្សេងទៀតវិញគេដាក់គាត់បែបឲ្យអ្នកទាំងគ្នា feel ថាអ្នកទាំងគ្នាកំពុងតែនៅសម្មតมองហើយឥឡូវបើក្រឡេកមកមើល menu របស់គាត់វិញដូចតែឃើញអញ្ចឹងมห កម្លែងគាត់នេះគឺអត់សូវថ្លៃប៉ុន្មានទេសម្រាប់ខ្ញុំគឺខ្ញុំគិតថាអាចទៅទទួលបានព្រោះដោយសារតែគ្រឿងសមាត់របស់គាត់គឺប្រើឱ្យធំខ្លាំងមែនតើ។ហើយឡើយនេះគឺខ្ញុំបានកំងមហោបតាបតាឱ្យអ្នកនរគ្នាឱ្យមហោបើគឺគាត់ចាប់ផ្ដើមលើកមកឱ្យខ្ញុំបតាបតាហើយ។បាននិយាយពីសេវាកម្មរបស់គាត់វិញគឺល្អខ្លាំងមែនតើអ្នកនរគ្នា។អឺនៅពេលដែលយើងទៅញ៉ាំនៅនឹងហ្នឹងនឹងទទួលបានអារម្មណ៍ថាបុគ្គលរបស់គាត់គឺរស់រីរៈតេហើយនឹងខ້ອຍពីភ្នៀវខ្លាំងមែនតើម្ដង។ហើយឡើយនេះអីដែលខ្ញុំ ហើយដែលបើក alé មើលតើគឺខ្ញុំបានកំងឈុត គ្រឿង سم ត់ឯកហថាស៊ីហ្វូតផាតធីនេះមួយហើយបកាទឹកដងនេះមួយទៀតអ្នកនរគ្នាមើលទៅគឺហ្វ្រេសខ្លាំងមែនតើហើយមានខ្យងប៉ារ៉ាអាំងបាល់មកតេះនិយាយទៅថ្ងៃនេះហត់គឺកំងម្ចាស់ដៃហ្មងហើយមានទៀងពីត្រីឆពងបំពងជូហលនេះទៀតអ្នកនរគ្នានេះហត់គឺឆ្ងាញ់ខ្លាំងខ្លាំងណាបើស្កាឡប់គេនេះវិញហមមួយ lang ប៉ិនប៉ិនបាត់ដៃហ្មងយីមិនធំសាហាវខ្លាំងមែនតើហមអ្នកនរគ្នាហើយតិចគិតថាអាហារពេលអត់ទេនៅមានអយស្ទើឬមានអីទៀតអ្នក តែម្ដងលក្ខណៈថ្ងៃនេះហ្នឹងគឺ order មកចាស់ដៃ order ច្រើនមកខ្លាំងមែនតើម្ដងដូចតែឃើញអញ្ចឹងមានទាំងពីញោមបលង្កាសនេះទៅអ្នកនរអ្នកខ្លាំងមែនតើមក ហើយលឹបពីនឹងទៀតតែខ្ញុំក៏បានអော်ដត្រៃតុកកែចំហើយបាត់នេះដែរអ្នកនរគ្នាហើយមានមកចំហើយញ៉ត់សាច់មានអីចឹងណានិយាយទៅគឺម្ចាស់ដៃហ្មងไอ้នេះលក្ខណៈថានៅលើតុកទាំងអស់នឹងគឺសិតតែគ្រឿងសមត់ទាំងអស់ហ្មងអ្នកនរគ្នាគឺថ្ងៃនេះញ៉ាំលក្ខណៈគ្រឿងសមត់តែម្ដងព្រោះរសាតែមកហាងគ្រឿងសមត់ហើយបើយើងអត់ញ៉ាំគ្រឿងសមត់ដោយអត់ការពេលឥឡូវនេះបន្តពីរៀបរាប់ពីមុខម្ហូបអស់ហើយវៈញ៉ាំក៏ចូលមកដល់ដែរអ្នកនរគ្នានិយាយទៅកោពុះយូរហើយលាំងក្លៀនកោពុ តង់នឹងគឺទំនងខ្លាំងមែនទែនតែម្ដងដែលភ្លុកមុនគេនេះគឺជា oyster របស់គាត់ដល់ oyster របស់គាត់នៅពេលដែលអ្នកនាងអ្នកនាងនាងញ៉ាំដាក់ចូលមាត់ទៅគឺ lang fresh ហើយ lang juicy ខ្លាំងមែនទែនហ្មងហើយបន្តមកទៀតនេះគឺជាชุด seafood party ឬក៏ชุดគ្រឿងสมอ t យើងនឹងអាយដែលមានគ្រឿងสมอ ster តែគ្រប់មុខតែម្ដងនៅชุดនេះហាជាពិសេសគឺមានក្តាមនេះ lang ធំខ្លាំងមែនទែនណាហើយបើស្កាលឡាប់គេវិញគឺមកគ្រាប់នេះធំខ្លាំងមែនទែនស្ងទៅថាញ៉ាត់មួយមាត់អត់ចង់អស់ហើយអ្នកនាងគឺធំខ្លាំងៗហ្មង សម្រាប់អ្នកដែលចូលចិត្តគ្រឿងសមុទ្រគ្រប់មុខខ្ញុំរីកមែនសែតនេះតែម្ដងគឺហៅតាមមួយសែតហ្នឹងទៅមានស្ទើតាគ្រប់មុខមកងមានទាំងពីរខ្យងមានទាំងពីរក្តាមហើយមានទាំងពីរបកាខ្យងប៉ារ៉ាអ៊ីចឹងណាហើយបើក្តាមអប់មីស៊ូនេះទៅណាស់ក៏ដែរចៅដែរព្រោះតែថាខ្ញុំចូលចិត្តមីស៊ូខ្លាំងខ្លាំងមកអ្នកនរទាំងគ្នាជាពិសេសគឺក្តាមអប់មីស៊ូនឹងឯងគឺចូលចិត្តខ្លាំងមែនតើតែម្ដងហើយក្តាមអប់មីស៊ូនៅកន្លែងគាត់ហ្នឹងឆ្ងាញ់ធ្វើຫມត់ខ្ញុំសាហាវនៅទាំងគ្នាហើយបើថៃតាកែនេះវិញ តើតែញ៉ាំកលង់មោទេដល់ពេលចឹងទៅអានេះសញ៉ាំអី ហើយនៅពេលដែលសាច់ញ៉ាំនឹងណាអ្នកនគ្នារីសាល់ដែលទទួលបាននឹងគឺសាច់ໄ th នឹងຫຼັງផ្អែមហើយគេចំហើយជាមួយនឹងខគ្រឿងគេនឹងចូលជាតិគ្នាល្អខ្លាំងមែនតើម្ដងហើយឥឡូវហ្នឹងໄ th នេះខ្លាំងទៅជាមហូបដែលខ្ញុំចូលចិត្តមកមុខទៀតហើយហើយបើຫມ ੱਕ នេះវិញខាងខាវជាຫມ ੱਕ ហើយខាងក្នុងគឺជាសឹងជ្រាមដែលគេជ្រាមញាត់ចូលទៅក្នុងនឹងដល់ពេលអញ្ចឹងទៅគឺជាតិខ្លាំងមែនតើនៅពេលដែលយើងញ៉ាំຫມ ੱਕ ហើយមានសឹងជ្រាមពីក្នុងអញ្ចឹងហើយបើស្កាលបចំហើយខ្ទឹមសនេះវិញដោយដែលខ្ញុំ៥អ្នកនអ្នកនគ្នាអញ្ចឹងគឺមួយ កាន់ធំធំខ្លាំងណាស់ណាហើយខ្ញុំមិនដ ਾਇ ឃើញស្កាឡប់ធំធំចឹងពីមុនមកអွေးប្រ목នេះវិញក៏អត់ស្ូវដែរបានញ៉ាំដែរព្រោះដីស្នាតើអត់ស្ូវមានកន្លែងគេលុចឹងហ្អហើយហើយអីដែលខ្ញុំនឹកជាងគេនៅក្នុងប្រ목នេះហ្នឹងគឺពងបលង្កាសដែលគេញ៉ាំជាមួយនឹងបលែហើយញ៉ាំទៅសួយសួយឈប់ឈប់ហ្នឹងគឺជាតិខ្លាំងមែនតើមកអ្នកនគ្នាបែបជឿសាក់មើលហើយបែបនេះវិញគឺជាថៃឆ퐁បំពងជូហលដែលប្រ목នេះគឺអាចាបានញ៉ាំនៅពេលដែលទៅសមតទៅលេងកំពង់ ញ៉ាំអីចឹងហើយនៅពេញគឺអត់សូវដែរបានញ៉ាំទេតរតើទៅកំប៉ុងសាមតើអីចឹងមិនបានញ៉ាំហើយឥឡូវហ្នឹងអ្នកនរខ្ញុំចង់ហោថ្ថៃហ្នឹងញ៉ាំគឺអាចមកហ្វាន់ក្លាបបានព្រោះនេះតែគេមានឆានចម្រើសឆានមុខឲ្យអ្នកនរខ្ញុំរើសខ្លាំងមែនតើម្ដងបើនិយម២ភាពស្រស់វិញអ្នកនរខ្ញុំមើលតាបកានេះទៅដឹងថាស្រស់កម្រិតណាយយទៅគឺស្រស់ខ្លាំងមែនតើម្ដងអ្នកនរខ្ញុំនេះគឺជាបង្គាចំហុយតដងរបស់គេគឺស្រស់ខ្លាំងមែនតើគេចំហុយហើយគេយកវាមក អ៊ីចឹងហ្នឹងគឺតំណងខ្លាំងមែនតើអ្នកនរគ្នាហើយកន្លែងគាត់ក៏មានជា training channel ប្រភេទដែរអញ្ចឹងនៅពេលដែលយើងមកយើងអាចកំង training កំងអីផឹកបានអញ្ចឹងហ្នឹងអ្នកនរគ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំចង់បញ្ជាក់តិចអ្នកនរគ្នាហាងនៃខ្ញុំនំអ្នកនរគ្នាមកថ្ងៃនេះគឺមានឈ្មោះថា fan craft ដែលទីតាំងរបស់គាត់គឺនៅភាសាជីបង271នៅជាន់ទី3នឹងតែម្ដងនិយាយទៅឡើងទី3ទៅឃើញហាងគាត់ទៅ